សួរបងប្អូនថ្ងៃនេះខ្ញុំមកអានសៀវភៅភាសាខ្មែរថ្នាក់ទី2កូនល្អស្ដាប់ពុកម៉ែសិស្សពូកែស្ដាប់គ្រូមេរៀនទី42ពេលភ្ញៀវមកលេងផ្ទះអំណាន ថ្ងៃមួយមានភ្ញៀវមកលេងផ្ទះម៉ានីក្រោយពីរាក់ទាក់ជាមួយភ្ញៀវរួចម្ដាយម៉ានីក៏ហៅអើកូនលោកពូឯងអញ្ជើញមកលេង ម៉ានីស្ទុះស្ទាចេញពីក្នុងផ្ទះមកដោយត្រេកអរម៉ានីជំរាបសួរលោកពូខ្ញុំនឹកលោកពូណាស់តើលោកពូសុខសប្បាយឬទេ ពូរបស់ម៉ានីញញឹមហើយតបវិញក្មួយពូចេះណាស់ពូក៏នឹកក្មួយណាស់ដែរពូសុខសប្បាយជាធម្មតាទេ នេះជារបស់ដែលពូយកមកផ្ញើក្មួយ ម៉ានីសំពះទទួលដោយដៃពីររួចឆ្លើយថាអរគុណ ពេលភ្ញៀវកំពុងនិយាយគ្នា ជាមួយម្ដាយម៉ានីបានទៅចាក់ទឹកដាក់កែវដាក់កាន់ដើរមកចិត្តរួចជូនទឹកទៅភ្ញៀវ ដោយដៃទាំងពីរព្រមទាំងពោលតិចៗអញ្ជើញពិសាទឹកលោកពូ ពូរបស់ម៉ានីទទួលយកទឹករួចតបអរគុណក្មួយ មុនពេលត្រឡប់ទៅវិញពូរបស់ម៉ានីសរសើរម៉ានីថាជាក្មេងល្អចេះគួរសមអរគុណជម្រាបលាបងប្អូនទាំងអស់គ្នាជួយចុច like និង Subscribe អ្នកមួយផងដើម្បីឲ្យនាងខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូបន្តទៀត bye bye.